ឥឡូវនេះខ្ញុំព្យាបាលរយៈពេល1ឆ្នាំពេញបានទទួលបានលទ្ធផលមានកូនប៉ុន្មានខ្ញុំសួរខ្ញុំឈ្មោះហងណាវិនមានអាយុ28ឆ្នាំខ្ញុំមានបញ្ហាពិបាកក្នុងការមានកូនការរយៈពេល4ឆ្នាំហើយអត់ទាន់មានកូនអញ្ចឹងខ្ញុំក៏បានមើលទូរស័ព្ទគឺទៅពិនិត្យរូបស្ត្រីគេក៏បានពិនិត្យប្រពន្ធមានថាមានបញ្ហាចុះរដូវនិងជំងឺពិភពឥឡូវនេះខ្ញុំព្យាបាលរយៈពេល1ឆ្នាំពេញបានទទួលបានលទ្ធផលមានកូនប៉ុន្មានឥឡូវមានអារម្មណ៍ថាសប្បាយចិត្តរំភើបអបអរពេលបានទទួលមានកូនដូចគ្នាបំណងបងបងដែលអត់ទាន់មានកូនហើយមកព្យាបាលនេះមិនទាន់អាចអស់សង្ឃឹមយើងអាចព្យាយាមមកបន្តបន្ទាប់ជូនអ្នកគ្រូដែលតាមអ្នកគ្រូពេលកំណាត់ទៅអាចមុនក្រោយអាចនឹងមានទទួលបានលទ្ធផលដូចជាខ្ញុំដែរអញ្ចឹងចំពោះនេះដែលការខ្ញុំឆ្នាំអត់ទាន់មានកូនអាចមកពិភាក្សានៅបន្ទប់ពិគ្រោះកិច្ចបាននៅផ្លូវ2004សង្កាត់ភូមិកអជាចុងក្រោយខ្ញុំក៏អរគុណដល់អ្នកគ្រូលោកគ្រូទាំងអស់គ្នាដែរដែលបានជួយឲ្យខាងពួកខ្ញុំមានកូនសម្រាប់មែន។